ខែនេះពួកយើងបាត់ចំណូលពីការផ្សាយពាណិជ្ជកម្មលុយថ្លៃជួលអាចនឹងមិនគ្រប់ទេបានដំណឹងថាក្រុមហ៊ុន Edison Tank ធ្វើសន្និសីទកាសែតអ្នកគ្រប់គ្រងហិរញ្ញវត្ថុនិងវិនិយោគិនមានសក្តានុពលនៅចន្ទដីគោកសុទ្ធតែមកចូលរួមបងអាចយក Open Platform ទៅលក់ទីនោះបានបងម៉ែនមើលមកកាមេរ៉ាមួយថតមួយញឹមបងម៉ែនស្អាតណាស់ខាងនេះខាងនេះបងម៉ែនខាងនេះបងម៉ែនអ្នកស្រីហ្វាំងមកហើយអ្នកស្រីហ្វាំងមកសួស្ដីបងម៉ែននិងអ្នកស្រីហ្វាំងថ្ងៃនេះដូចខ្លួនអញ្ចឹងបើអញ្ចឹងទេឈរគៀកគ្នាថតមកប៉ុនទៅអ្នកទាំងពីរណាត់គ្នាស្លៀកមែនទេឬមួយមានចំណូលចិត្តដូចគ្នាសូមមើលកាមេរ៉ានៅកណ្ដាលអរគុណសូមមើលមកខាងឆ្វេងអរគុណ brand នេះខ្ញុំស្លៀកជាង30ឆ្នាំហើយមិនគិតថាឯងចូលចិត្តវាដែរសោះពេលវេលាទៅមុខសង្គមផ្លាស់ប្ដូររសនិយមផ្លាស់ប្ដូរថាខ្ញុំរសនិយមចាស់កម្រិតតែខ្ញុំយល់ថាខោអាវត្រូវស្អាតនិងមានរបៀបស្លៀកតាមគេទាំងងងឹតងងឹងមានតែធ្វើឲ្យខ្លួនឯងនិង brand អាប់អោនសារអ្វីដែលថ្មីបានន័យថាគោរពដល់ទស្សនិកជនមានផ្នែកមុតណាស់បងស្រីបង្រៀនខ្ញុំអញ្ចឹងខោអាវមានហើយសំខាន់ស្លៀកលើខ្លួនសមឬអត់អរគុណអ្នកតាពីអរគុណច្រើនតែថាខ្ញុំនឹងដាក់អ្នករចនាម៉ូដនេះក្នុងបញ្ជីខ្មៅមានទេពកោសល្យប៉ុណ្ណាឈានជើងចេញពី brand នេះហើយគ្មានតម្លៃទេអនាគតបែបណាគ្មានអ្នកដឹងសង្ឃឹមថាជោគជ័យកាន់តែធំមើលឯងចុះ make up ហើយមុខនៅក្រៀមក្រការងារហត់មែនទេគ្រាន់តែចង់ជោគជ័យតិចតួចកុំបង្ខំខ្លួនពេកខ្ញុំមិនអីទេបងស្រីមិនក៏ដៃបងតិចម្លេះថ្មីនេះសម្រាប់មិនសូវលក់អីខ្ញុំស្គាល់ពេទ្យចិនសាយប៉ូកែម្នាក់គាត់ជំនាញព្យាបាលរោគភ័យខ្លាចខ្ញុំព្យាបាលតែជាមួយពេទ្យដែលទុកចិននិងប័ណ្ណពិសោធន៍ច្រើនប៉ុណ្ណឹងពេទ្យទើបតែបើកក្បែរអាគារចំណាស់ឬពេទ្យនៅក្បែរការ៉ាស់ឡានអីបែបនេះទុកចិត្តមិនបានទេមិនតាក់ទងអាយុកាលឲ្យតែចិត្តព្យាបាលច្បាស់ជាតែបើខូចគេឈ្មោះម្ដងហើយបកក្រោយមិនបានទេគួរតែប្រយ័ត្នខ្លួនសម្រាប់ប្រព័ន្ធផ្សព្វផ្សាយច្បាស់ជាលើអ៊ីនធឺណិតផ្សព្វផ្សាយបានលឿននិងទូលំទូលាយចំណាយអស់តិចទំនាក់ទំនងខ្ពស់ទំហំធំទីផ្សារបន្តរីកលូតលាស់ដូច្នេះវិនិយោគលើ Open Platform ពួកយើងជាជម្រើសដែលអ្នកគ្មានថ្ងៃស្ដាយក្រោយមិនក៏ហ៊ានប៉ះមិត្តភក្តិខ្ញុំនិយាយស្អីខ្ញុំមិនយល់ទេទីនេះមិនស្វាគមន៍លោកទេសន្តិសុខមិនបាច់ទេខ្ញុំដើរខ្លួនឯងសំទោសបំភ័យអ្នកនាងហើយមិនត្រឹមតែជាវិនិយោគិននិងអ្នកជំនួញស្រីតែជាអ្នកប្រយុទ្ធដែរ Open Platform One Voice គួរណាស់តែចេញយូរហើយ SNK តុកសិចណាស់អាចចង្រៃមិញនេះធ្លាប់ជាអ្នកទោសទីនេះតំបន់ខ្ញុំថាមិនក៏បានខ្ញុំយល់ហើយហេតុអីគេហៅនាងថានីកូឡា Tesla version មនុស្សស្រីមិនមែនខ្ញុំទេ Tesla មិនចេះធ្វើចំនួនថាមពលចរន្តផ្លាស់ជារបបកំហើញមួយដ៏អស្ចារ្យយ៉ាងណាគាត់ចាញ់គំនិត Edition រឿងឆ្កែឆក់ខ្សែភ្លើងអន់ខាងទីផ្សារអញ្ចឹងតែក្រុមហ៊ុននាងមានឈ្មោះ Edison ឈ្មោះ Edison នៅមានចម្រុងចម្រាស់បើអាចខ្ញុំចង់ឲ្យគេហៅថាស្ត្រី Iron Man ស្ដាប់ទៅលយជាងខ្ញុំត្រូវឡើងឆាកហើយខ្ញុំចូលចិត្តនាងវិនចាប់កម្មវិធីជួបគ្នាមានពេលចាំធ្វើបទសម្ភាសន៍អូខេ
ថ្មីដែលប្រាអគ្គិសនីចិត្តចាប់តាមហើយសូមភ្ញៀវទាំងអស់សូមអញ្ជើញចូលក្នុងសាលស្វាគមន៍ការសម្ពោធផលិតផលថ្មីរបស់ Edison Tank ខ្ញុំ CEO របស់ Edison Tank Diana លោក Einstein ធ្លាប់និយាយថាលើโลกនេះមានរបស់ពីរដែលគ្មានកំណត់របស់ទី1គឺចក្រវាឡរបស់ទី2ភាពល្ងងរបស់មនុស្សក៏ប៉ុន្តែជាក់ស្ដែងខ្ញុំគិតថានៅមានរបស់ទី3គឺភាពឆ្លៀសវៃនៃមនុស្សរាប់ចាប់ពី1លានឆ្នាំមុនការរស់នៅរបស់មនុស្សគឺប្រើភ្លើងរហូតមកដល់ពេលនេះប្រើអគ្គិសនីរាល់គ្រប់របបកំហើញដែលពួកយើងបានឆ្លងកាត់បញ្ជាក់ពីភាពឆ្លៀសវៃរបស់យើងថ្ងៃនេះខ្ញុំមានកិត្តិយសក្នុងការបង្ហាញផលិតផលថ្មីចុងក្រោយបង្អស់នៃ Edison Tech របស់ពួកយើងរបស់តូចបំផុតនៃពិភពលោកថ្មយានយន្តអគ្គិសនី សុំខ្ចីខ្សែសាកបានទេអរគុណមិនចូលក្នុងជាមួយអ្នកស្រីហ្វាងទេកម្មវិធីបែបនេះមួយណាក៏ដូចមួយណាអួតខ្លួនឯងនិយាយអាក្រក់ពីគេមិនចាប់អារម្មណ៍ទេចុះនៅកន្លែងសន្និសីទខ្ញុំដូចជាមិនឃើញទេខ្ញុំយកព័ត៌មានក្នុងស្រុកមិនមែនកម្មវិធីនិយាយដើមគេបើកុំតែអ្នកស្រីហ្វាងហៅកុំអីខ្ញុំអត់មកទេជាក់ស្ដែងការសហការពួកយើងការមុនផ្ទុះណាស់សង្ឃឹមថាបានរួមការងារជាមួយគ្នាទៀតអ្នកគ្រូបើឯងមិនចេះនិយាយជជែកគ្នាលេងធម្មតាមិនបាច់បង្ខំទេខ្ញុំគិតថាការដឹកនាំការព័ត៌មាននៅ SNK ថ្មីនេះមានបញ្ហាសង្ឃឹមអ្នកគ្រូខ្លំមើលឲ្យជាប់ដូចជាការស្លាប់របស់ចយនៅសុកមានអ្នកបិទបញ្ចប់រឿងក្តីអ្នកណាធ្វើការសម្រេចចិត្តនេះគ្មានគុណសម្បត្តិសោះបាញ់ព្រួញហើយចាំតម្រគោលដៅការពិតដែលឃើញអាចមិនមែនជាការពិតគ្មានព័ត៌មានណាអាចបញ្ចុះបញ្ចូលគ្រប់គ្នានៅហុងកុងទេតែអរគុណមតិដ៏មានតម្លៃនេះតែ SNK កំពុងលាក់បាំងអ្វីការយល់ឃើញមានភាពលំអៀងទៅសំណួរលំអៀងមិនយុត្តិធម៌ធ្វើអ្នកកសែតយ៉ាងម៉េចទៅ SNK បដិសេធមិនបង្ហាញលិខិតជូនតំណែង10បុគ្គលិកនិងរបាយការណ៍ចេញចូលធ្វើខ្ញុំអាចយកធ្វើប្រធានបទបានធ្វើទៅជូនពរអាចបញ្ចុះបញ្ចូលអ្នកហុងកុងបានបានន័យថាការគិតរបស់ខ្ញុំមិនខុសទេខ្ញុំស្អប់ការនិយាយវិលជុំណាឯងក៏ដឹងដែរខ្ញុំបើក Open Platform ដោយសារខ្ញុំខកចិត្តនឹង SNK ខកចិត្តនឹងអ្នកគ្រូអ្វីដែលកើតឡើងពេលនេះបញ្ជាក់ថាខ្ញុំគិតត្រូវពួកយើងផ្សាយចេញនៅព័ត៌មានដែលគៀកគ្នានឹងការពិតបំផុត
បើឯងរកបានព័ត៌មានថ្មីឯងផ្សព្វផ្សាយវាឲ្យបានច្រើនឲ្យបានត្រឹមត្រូវនិងលម្អិតបំផុតជៀសវាងការបង្កចំនួននិងសង្ស័យការទុកចិត្តមានហើយអ្នកដែលបំបាក់វាក៏ជាអ្នកគ្រូដែរកុំបន្ទោសដែលខ្ញុំមិនទុកចិត្តអ្នកគ្រូខ្ញុំមិនត្រូវការឯងទុកចិត្តខ្ញុំមិនត្រូវការឲ្យអ្នកណាមកទុកចិត្តទេឲ្យតែអាចធ្វើអ្វីដែលខ្ញុំចង់ធ្វើបានហើយលីជិនបងម៉ែនទៅវិញហើយហេជ័យជិនអរគុណសុំវហឯងពេញចិត្តដែរអាណាដែរនោះជាមុនស្នេហ៍មនុស្សស្រីទាំងមានទាំងសម្រស់ស្អាតរឿងអីមិនស្រឡាញ់នាងមានកូន2នាក់គ្រូសម្រស់ក៏បាក់ដែរមានឡានចាស់មួយគ្រឿងពេលទៅជិះទៅរលាក់មិនស្រួលទេមិនចឹងមិននឹងអាចត្រូវប្តីរត់ចោលទេនេះគឺជាការសម្ងាត់គេដឹងគ្រប់គ្នាវ៉ាវនិយាយដែរមនុស្សស្រីវាតម្លៃរិះគន់រូបរាងមនុស្សស្រីប្រុសនិយាយគ្នាតែអញ្ចឹងឯងឬក៏ចង់ឲ្យសូនកំណាប់វិញខ្ញុំដឹងថាជាសេមចិនយីហើយនឹងលោកតាំងពីអង្ការអ្នកណាធ្វើឲ្យបែកធ្លាយរអ្នកទទួលខុសត្រូវគ្មានន័យទេឥឡូវពួកយើងគួរតែចាត់ការគ្រប់គ្រងមុននឹងការបែកធ្លាយវាធំជាងនេះពេញអ៊ីនធឺណិតហើយចង់បញ្ឈប់យ៉ាងម៉េចវាផ្ទុះខ្លាំងបង្កជាមហន្តរាយសាធារណៈបើលុបចោលនឹងកាន់តែយ៉ាំលោកជំនាញទំនាក់ទំនងសាធារណៈដឹងច្បាស់ជាងខ្ញុំកុំប្រាប់ថាលោកចង់បិទព័ត៌មានដើម្បីបកស្រាយប្រាប់អ្នកស្រីហ្វាងខ្ញុំក៏ជាស្រីដែរយល់ថាខមមិនទាំងអស់នេះគួរឲ្យខឹងណាស់មិនដឹងជួយលោកយ៉ាងម៉េចទេអត់ទេកុំយល់ច្រឡំអីមិនបិទព័ត៌មានទេលើកនេះពួកយើងគួរបញ្ចេញសេចក្តីថ្លែងការណ៍មួយដែលចេញពីការយល់ឃើញរបស់មនុស្សស្រីម្នាក់និយាយថាខមមិនទាំងអស់នោះនៅក្រៅម៉ោងការងារមិនឆ្លុះបញ្ចាំងអត្តចរិតឬការងារតែក្រុមហ៊ុនមានការសោកស្ដាយតែក៏យោគយល់ខ្ញុំមិនយល់ទេឲ្យហេតុផលខ្ញុំមួយហេតុអីត្រូវជួយលោកហេតុផលមាន3ទី1ពួកយើងជិះទូកទៅមួយបើ SNK ដួលនាងក៏ដួលទី2នាងទើបតែគ្រប់គ្រងកូនក្រុមបានកូនក្រុមបកកកំហុសហើយនាងរត់ចោលពួកគេនឹងប្រឆាំងនាងទី3លើកនេះអាចជាខ្ញុំតែលើកក្រោយអាចជានាងចូលចិត្តនិយាយថាធ្វើការនៅកន្លែងជនពិការនាងក៏ហៅថា Blue ដែរចំណែកទី4លោកជាចាំងវាងដូច្នេះលោកជាមេរបស់ខ្ញុំប្រកាសជាអញ្ចឹងខ្ញុំបដាដើម្បីឲ្យបែកញើសខ្លះប៉ុណ្ណោះប្រហែលដៃចុងក្រោយមិញនេះមើលទៅធ្ងន់ណាស់កុំប្រាប់ណាថាទុកម្នាក់មិញនេះជា Kingston ទៅផ្ទះម្នាក់ឯងទម្លាប់ហើយនៅទម្លាប់ធ្វើអីយូរប្តីមកលេងផ្ទះម្ដងដែរតាឯងនៅខ្លួនមួយច្បាស់ជាទម្លាប់ហើយខ្ញុំមិនបានឲ្យអវយទៅអាមេរិកទេណាគេស្ម័គ្រចិត្តទៅដោយខ្លួនឯងគ្មានអីត្រូវខឹងខ្ញុំទេតាមពិតគេមានមហិច្ឆតាធំយ៉ាងនេះឯងគួរតែសប្បាយចិត្តមនុស្សមានក្តីសម័យរៀងខ្លួនសំខាន់បំផុតមិនភ្លេចមូលហេតុដែលខ្លួនចាប់ផ្ដើមខ្ញុំមិនអាចភ្លេចទេមិនបាច់ឆ្លើយនឹងខ្ញុំទេទុកប្រាប់ខ្លួនឯងទៅតែអាណាកំពុងប្រជុំសុំរងចាំតែក៏បានអង្គុយលេងសិនទៅអរគុណយ៉ាងម៉េចដែរចង់សមាធិឈ្មោះឬជន់បន្ថែមច្បាប់មួយគត់ក្នុងសារព័ត៌មានគឺធម្មជាតិរៀបចំថតនៅត្រង់នេះក៏បានមានពន្លឺល្អសួស្តីរូបនេះខ្ជុតមែនទែនកាលពីក្មេងខ្ញុំទៅរៀននៅសាលាគ្រឹះសាសនាមានកម្មវិធីមួយតម្រូវឲ្យតែងខ្លួនជាទេពធីតាហើយខ្ញុំតែងខ្លួនបែបនេះរួចក៏ត្រូវដូនជីពីនៃខ្ញុំមិនគិតថាខ្ញុំធ្វើខុសទេគ្រាន់តែយល់ថាមិនយុត្តិធម៌ទើបខ្ញុំជុំមិនឈុំបាននិយាយទៅលោកសេហ្វាក៏ធ្លាប់ជាទេវបុត្រដែរឃើញទេគំនិតនាងដូចខ្ញុំបេះដាក់ជាក់ស្ដែងអ្នកឯទៀតគិតខុសពីនឹងខួរក្បាលខ្ញុំគិតខុសពីគេចង់ពួកគេនិយាយអីក៏ខ្ញុំមិនខ្វល់ដែរមានអ្វីតបតនឹងការមាក់ងាយទាំងនោះទេខ្ញុំអាចជួយផ្សាយឲ្យបាន
ខ្ញុំយល់ថាគួរឲ្យចង់សើចមេម៉ាយ2 ដងតើយ៉ាងម៉េចឈឺចិត្តស្អិតទ្រូងអីនឹងពួកគេមាត់មនុស្សតើហាមយ៉ាងម៉េចបានទៅហេតុអីខ្ញុំត្រូវដេកខ្វល់ក្រុមការងារបានស្នើឲ្យខ្ញុំបញ្ជាក់ទំនាក់ទំនងខ្ញុំនឹងប្តីដែរតែខ្ញុំខ្ជិលណាស់ មិនខ្លាចគេគិតថាខ្សោយប៉ះពាល់មុខមាត់ស្ត្រីខ្លាំងឬក្រុមហ៊ុនអ្នកស្រីទេ កាលណាយើងមានមុខមាត់គ្រប់គ្រាន់ហើយរឿងអស់នោះត្រឹមជាខ្យល់ហៅកាន់ខ្ញុំមិនចង់ខាតពេលឆ្លោះនឹងមនុស្សបែបនោះនាំឲ្យប៉ះពាល់ដល់ផ្លូវចិត្តទេខ្ញុំត្រៀមរួចហើយ អូខេ អូខេរីកឌី ភ្លក់មកទៅភ្ញៀវគេជូនខ្ញុំរសជាតិគួរតែអូខេ អ្នកគួររងាប់អារម្មណ៍គឺលោកច្រើនជាង វ៉ារៀនតាមខ្ញុំផងហ៎ខ្ញុំពិនិត្យហើយសំលេងដែលបែកធ្លាយជាក្មេងហាត់ការដែលនាងបណ្ដឹងចេញ ផ្សាយអញ្ចឹងស្មើនឹងបញ្ឆេះកំហឹងជនដៃដល់អាចឈានដល់ការធ្វើឲ្យចំណាប់ខ្មាំងស្លាប់បាន ខ្ញុំបានប្រើពាក្យសង្ស័យ ពាក្យនោះជួយអ្វីមិនបានទេកុំថាប្រើពាក្យមិនច្បាស់លាស់ហើយអាចនិយាយតាមចិត្តនោះលោកត្រូវប្រឈមនឹងសាធារណជនទទួលខុសត្រូវនឹងសង្គមរៀបអីវ៉ាន់ទៅចុះ ឈួតមែនខ្ញុំលាឈប់ នាងបណ្ដឹងគេចេញពីការងារធ្វើឲ្យគេខឹងមិនសោកចិត្តរៀលដាល់បង្កបញ្ហាឲ្យខ្ញុំក៏ប៉ុន្តែខ្ញុំបាននិយាយនឹងគេហើយគេបានសុំទោសសន្យាមិនបង្កបញ្ហាទៀតទេ លោកនិយាយអីជាមួយគេ ខ្ញុំបញ្យល់ប្រាប់គេថាបើគេបង្កបញ្ហាទៀតក្រុមហ៊ុនយើងនឹងដាក់គេចូលបញ្ជីខ្មៅហើយក្រុមហ៊ុនភាគច្រើនក៏មានតំណែងតំណងជាមួយអ្នកស្រីហ្វាំង ដោះស្រាយក្មេងហាត់ការហើយប៉ុន្តែមួយនេះនៅមិនទាន់ទេថ្មីបើដៃអាណាមិនដេញដោលប៉ុន្តែក្រុមស្ត្រីនិយមបានដាក់ពាក្យប្តឹងទៅកាន់គណៈកម្មការឱកាសស្មើគ្នានិងចង់ឲ្យលោកបកស្រាយដោយផ្ទាល់បើលោកធ្វើមិនបានល្អអ្នកដែលអ្នកស្រីហ្វាំងដាក់បញ្ជីខ្មៅគឺ ខ្ញុំសម្រេចចិត្តហើយលើកនេះនាងជាអ្នកតំណាងឲ្យក្រុមហ៊ុនទាំងមូលទៀតផង ពេលគ្មានរឿងមនុស្សស្រីជាតួកំ pl ែងពេលមានបញ្ហាគឺជាអ្នករងគ្រោះពួកលោកជាប្រុសចាំតែរួចខ្លួន តែថាវាមិនពាក់ព័ន្ធនឹង gender នោះទេខ្ញុំគ្រាន់តែគិតថាករណីបែបនេះឲ្យមនុស្សស្រីនិយាយគឺជារឿងប្រសើរជាង លោកឲ្យខ្ញុំចេញទៅតំណាងមិនខ្លាចខ្ញុំនិយាយខុសទេអី ខ្ញុំនិយាយលេងទេលោកជាមេរបស់ខ្ញុំមិនបាច់ធ្វើអីច្រើនទេត្រៀមតែប្រូនិយាយឲ្យខ្ញុំមកខ្ញុំនឹងព្យាយាមទន្ទិញឲ្យចាញ់ មុនឆ្នាំ 2015 គ្មានអ្នកធ្លាប់បានលើពីដៃអាណាទេនៅឆ្នាំនោះល្បែងផ្គុំរូបទី 3 ត្រូវបានដោះស្រាយហើយ Edison ថេចស្រាប់តែល្បីខ្ទោខ្ទាឡើងចាស់ដានពេកទេសៀវភៅផ្គុំរូបរបស់កូននាងជាចៃដន្យនេះ បងគិតថាគាត់បើកក្រុមហ៊ុនជាមួយលុយ$1 លានអាមេរិកនោះហេ IQ ខ្ពស់ចេះកំ pl ែងតិចតួចអាយុជាង30ឆ្នាំនិងរៀងឆ្មាំងឆ្មៃបន្តិចត្រូវនឹងប្រវត្តិអ្នកដោះស្រាយរូបផ្គុំទី 3 តែទាំងអស់នេះគ្រាន់តែជាការប៉ាន់ស្មានមិនទាន់មានផុសតាំងបញ្ជាក់ទេ ណែបានតែជាអ្នកណាកាត់តនៅកន្លែងបោះពុំដឹងទេថាអ្នកណាជាអ្នកនិពន្ធសៀវភៅក្មេងៗនាំគ្នាដល់កូនគឺលោកហុងសេដ្ឋីឯកាដែលរស់នៅក្នុងខ្ទមសង្កសីញ៉ាំត្រីខកំប៉ុង គាត់ទៅតែស្លាប់នៅឆ្នាំនេះគេផ្សាយថាគាត់មិនទុកអ្វីឲ្យគ្រួសារឡើយដាក់ទ្រព្យសម្បត្តិទាំងអស់ក្នុងមូលនិធិទុកចិត្ត បើគាត់ជាអ្នកដាក់ប្រស្នាទី 3 ហើយគាត់ចង់ឲ្យលុយគាត់ទាំងអស់បានទៅលើមនុស្សដែលមានភាពវៃឆ្លាត ដូច្នេះសេកាដាមិនមែនជាសង្គមអាកំបាំងអីទេគឺជាមូលនិធិវិនិយោគរបស់លោកហុងកាលណាមានអ្នកស្នងនោះនឹងមានប្រស្នាថ្មី គ្មានអ្វីអាចបញ្ជាក់បានន័យថាជើងស៊ើបដល់ផ្លូវទាល់ហើយ ហ្គេមកម្រិតទី 2 នេះនៅសល់ពេលមិនដល់24ម៉ោងទេ អញ្ចឹងហ៊ានភ្នាល់ទេបើពួកយើងចាញ់លុយ1 លាននោះទុកថាគ្មាននិស័យ ភ្នាល់យ៉ាងណាមិនមែនជាលុយពួកយើងផងមានអីត្រូវខាន សួស្តី សួស្តីអ្នកនាងវិន លើកមុនខ្ញុំបានសម្ភាសន៍នឹងដែរអាណាខ្ញុំនៅមាន3សំណួរចង់សួរជួយសួរនាំមកខ្ញុំផងបានទេ សុំចាំបន្តិចដែរអាណាអ្នកនាងវិនមករកគាត់ថាអាចជួបបាន អរគុណសុំទៅមករំខានទៀតហើយ ខ្ញុំរវល់ណាស់នាងមានពេល5នាទីចង់សួរអី ល្អ
តើតើដែលយកមកកសាង Edison Tech បានមកពីណាអ្នកស្រីនិងសេដ្ឋីឯកោលោកហុងត្រូវជាអ្វីនឹងគ្នាហើយតើសិភៅក្មេងៗដោះកូដដែលនៅលើធ្នើសិភៅមានអត្ថន័យអ្វីចំពោះអ្នកស្រីសំណួរទី1គ្មានចម្លើយសំណួរទី2ខ្ញុំមិនស្គាល់គេសំណួរទី3គ្មានអត្ថន័យអ្វីពិសេសទេពេញចិត្តនៅពួកយើងដឹងថាពួកគេកុហកពួកគេដឹងខ្លួនថានិយាយកុហកពួកគេដឹងថាពួកយើងដឹងថាពួកគេកុហកពួកយើងដឹងថាពួកគេដឹងពួកយើងដឹងពួកគេកុហកតែពួកគេនៅតែកុហកពាន Nobel អក្សរសាស្ត្រ Solzhenitsyn ហេតុអីអ្នកស្រីមិនឆ្លើយ5នាទីអស់ហើយអូខេយើងនឹងជួបគ្នាទៀតអញ្ចឹងហ៊ានភ្នាល់ទេបើពួកយើងចាញ់លុយ1លាននោះទុកថាគ្មាននិស្ស័យភ្នាល់យ៉ាងណាមិនមែនលុយពួកយើងផងមានអីត្រូវខានល្អមហាវិទ្យាសាធារណៈអីយ៉ាងណាយើងកាំងត្រឹមនឹងហើយគួរទុកឲ្យ Open Platform ធ្វើរឿងផ្ដាច់មុខដើម្បីបានអ្នកចូលមើលច្រើនផងតែរូបគុំទី2នេះមិនមែនគ្រាន់តែមើលសភៅហើយដោះចេញទេពួកយើងតែ3នាក់ដោះទាល់តែស្លាប់មិនចេញផង$1លានណាប្រងឲ្យជិញញញអញ្ចឹងមែនទេនោះជាអ្វីដែលខ្ញុំត្រូវការហ្គេមទាំងមូលគ្រប់គ្រងដែលអ្នកបង្កើតហ្គេមនោះបើគ្រាន់តែចាំគេដោះស្រាយមើលទៅអសកម្មពេកក្លុកបន្តិចធ្វើឲ្យហ្គេមរញ៉េរញ៉ៃពេលណាដែលជនសង្ស័យធំបំផុតចាប់ផ្ដើមធ្វើសកម្មភាពពួកយើងនឹងរកគេឃើញក៏ប៉ុន្តែគ្រាន់តែបើសិនទេចុះបើសិនជាមិនមែនដៃអាណាហ្គេមរញ៉េរញ៉ៃអស់ហើយអ្នកមិនជាប់វគ្គទី1ក៏រំលងទៅវគ្គទី3តែម្ដងអ្នកធ្វើតាមលំដាប់លំដោយតែម្នាក់គឺលីវជីនហ្គេមទាំងស្រុងរញ៉េរញ៉ៃអស់ហើយឯកសារស៊ីកាដាត្រៀមរួចរាល់ហើយនៅចាំតែសញ្ញាអ្នកស្រីណាស់ហើយចុះបិទចោលកញ្ចប់ថវិកានៅឆ្នាំនេះឆ្នាំក្រោយចាំធ្វើទីនៅមានទីណាត់ជួបនៅនាងវិនឲ្យខ្ញុំដែរណាខ្ញុំចង់ប្រាប់រឿងមួយអំពីការប្រគល់ភ្លើងគង់កាលពី10ឆ្នាំមុនក្មេងស្រីម្នាក់ដែលគ្រប់គ្នាហៅថាជាមនុស្សឆ្លាតដោយសារភាពអបសុងនាងក៏បានដោះស្រាយហ្គេមក្នុងអនឡាញមួយម្ចាស់ហ្គេមក៏បានស្នើសុំជួបក្មេងស្រីនោះពេលនោះបានជួបស៊ីកាដាលើកដំបូងនាងបានឃើញថាគាត់ជាសេដ្ឋីដាក់ខ្លួនម្នាក់គាត់ចង់វិនិយោគចូលគម្រោងថ្មីទើបគាត់បង្កើតល្បែងផ្គុំតាមអ៊ីនធឺណិតរកអ្នកមានសមត្ថភាពដើម្បីទំនុកបំរុងក្មេងស្រីនោះសំណាងណាស់ប្រាក់រង្វាន់ជាលុយសុទ្ធ$1លានអាមេរិកនាងបានយកទៅបើកក្រុមហ៊ុនមួយក្រុមហ៊ុននោះទៀតសោតជោគជ័យខ្លាំងនិងរីកចម្រើនកាន់តែធំទ្រព្យសម្បត្តិនាងក៏កើនដូចគ្នាស៊ីកាដាបានចែកថានៅឆ្នាំនេះក្មេងស្រីនោះចង់បន្តចក្ខុវិស័យរបស់គាត់ទើបនាងបង្កើតមូលនិធិវិនិយោគមួយឡើងបន្តប្រពៃណីដោះប្រស្នាល្បែងផ្គុំរូងដោយសង្ឃឹមថារកឃើញអ្នកមានសមត្ថភាពហើយវិនិយោគជាមួយនាងថែមទាំងបន្តធ្វើតាមប្រពៃណីនិងបានទិញធានារ៉ាប់រងផងដែរសម្រាប់ផ្ទេរទ្រព្យសម្បត្តិបន្តធ្វើបែបនោះមិនថាមានរឿងអ្វីកើតឡើងចំពោះនាងទេមូលនិធិនៅតែបន្តទៅមុខបំពេញតាមបំណងស៊ីកាដាជានិរន្តរ៍ហុងកុងមានអ្នកពូកែច្រើនមានក្រុមហ៊ុនថ្មីថ្មោងដែលពូកែច្រើននិងដើមទុនច្រើនមិនខ្វះលុយមិនខ្វះមនុស្សគ្រាន់តែខ្វះចក្ខុវិស័យមនុស្សពូកែជាច្រើនត្រូវមើលរំលងធ្លាប់គិតថាឥឡូវខុសពីមុនទេភាពល្បីក្នុងបណ្ដាញសង្គមព័ត៌មានគ្រប់កន្លែងបានមនុស្សម្នាក់ធ្វើបានអ្នកផ្សេងក៏ធ្វើបានមិនសំខាន់អ្នកណាឆ្លាតជាងអ្នកណាទេ
ចុងក្រោយវាអាចគ្រាន់តែជាការប្រកួតប្រជែងធនធានការជួលអ្នកក្រៅឲ្យធ្វើឬប្រើប្រាស់កុំព្យូទ័រទំនើបមិនមែនសមត្ថភាពពិតទេ ឥឡូវនាងមកកាត់ចង្វាក់បែបនេះខ្ញុំដឹងហើយ រឿងនេះខ្ញុំផ្សាយបានទេ មិនបានទេបើសិនផ្សាយចេញទៅចំនួនក្រោយស៊ីកាដានឹងគ្មានទៀតទេ តែយ៉ាងណាក៏ត្រូវមានការបកស្រាយដែរមិនមែន game over ក៏ចាប់ត្រឹមនឹងនោះទេ ដោយអាណាមកពី Edition Tank Inspire គំនិតពីរទាំងអស់នេះនាងកំពុងដាក់ចូលទឹកប្រាក់ចំនួនដូចគ្នាពីផលប័ត្រវិនិយោគផ្ទាល់ខ្លួនលើការវិនិយោគថ្មីមួយលើបុគ្គលម្នាក់ដែលដោះស្រាយល្បែងផ្គុំបានដំបូងគេ Open Platform យ៉ាងណាខ្ញុំចូលចិត្តអ្នកនាងវិញតែខ្ញុំមិនចូលចិត្តលីវជីនដេញនាងចេញខ្ញុំនឹងវិនិយោគភ្លាម ឈប់ដើរទៅដើរមកបានទេមិនដឹងហេតុអីត្រូវស្ទាក់ស្ទើរទេលីវយានបានលាឈប់និងបានយកលុយមកបើក Open Platform លើកលែងតែជាមិត្តភក្តិឬមានរឿងផ្ទាល់ខ្លួនជាមួយគ្នានោះជារឿងផ្សេង មិនមែនបញ្ហាលុយឬមនោសញ្ចេតនាវាជាគោលការណ៍និងឯករាជ្យភាពនៃនិពន្ធនយោបាយថ្ងៃនេះនាងអាចនិយាយថាមិនចូលចិត្តលីវយានចុះបើថ្ងៃក្រោយនាងថាមិនចូលចិត្តការងារពួកយើងហើយចង់ចេញគិតយ៉ាងម៉េច យកលុយពួកគេមកទប់សិនទៅយកលុយគេត្រូវធ្វើតាមគេនិយាយនេះហៅថាការផ្លាស់ប្ដូរស្មារតីភាព លុយក៏ខ្ញុំចង់បានឯករាជ្យភាពក៏ចង់បានមិនចង់បំភ្លេចចោលបើខ្ញុំក្បត់ពួកគេបង្កើត Open Platform មានន័យអី គាំទ្រនាង នេះជាការសម្រេចចិត្តល្ងងបំផុតដែលខ្ញុំពុំធ្លាប់បានឃើញ អ្នកស្រីនិយាយថាប្រាជ្ញានិងភាពល្ងងសុទ្ធតែគ្មានទីបញ្ចប់ពេលគ្រាន់តែជាខ្សែបន្ទាត់មួយនៅចន្លោះនោះខ្ញុំយល់ថាខ្សែបន្ទាត់នោះជាភាពតស៊ូវិស័យព័ត៌មាននិងវិទ្យាសាស្ត្រគឺដូចគ្នាត្រូវជឿទៅលើការតស៊ូរបស់ខ្លួន អញ្ចឹងបានជាខ្ញុំចូលចិត្តនាងពួកយើងជាប្រភេទដូចគ្នា សារព័ត៌មានស្វែងរកការពិតវិទ្យាសាស្ត្រស្វែងរករឿងមិនទាន់ដឹងប៉ុន្តែការពិតគឺតែងតែនៅទីនោះហើយដែលមិនទាន់ដឹងអាចនឹងរកមិនឃើញដូច្នេះខ្ញុំជឿថាសារព័ត៌មានងាយស្រួលជាង សម្រាប់ថាឥឡូវនេះដើម្បីការពារក្មេងស្រីល្ងីល្ងើម្នាក់នាងសុកចិត្តបោះបង់លុយ$1 លានអាមេរិក Open Platform មិនមែនជាអាជីវកម្មវាជាចក្ខុវិស័យជាគោលដៅសូម្បីតែជាការប៉ះប៉ូវវាមានអត្ថន័យណាស់បើសិនគ្មានវត្តមានលីវយានវានឹងគ្មានន័យមួយជីវិតខ្ញុំសម្រាប់ចិត្តឆ្លាតវៃច្រើនដងហើយខ្ញុំជឿថាល្ងងម្ដងនេះក៏មិនអីដែរ បងម៉ែនអរគុណ នាងសាឡបងខ្ញុំ លីវយានជាមនុស្សទី1នៅហុងកុងដែលបំបែកកូដបានខ្ញុំចូលចិត្តមនុស្សពូកែរឿងអីមិនចង់បាននាង ដឹងទេថាហេតុអីវាមានឈ្មោះថាក្មេងៗដោះកូដរួមគ្នាទេ ខ្ញុំចង់ដឹង វាជាវិធីខ្ញុំដើម្បីរំលឹកពីវត្តមានរបស់លោកហុងគាត់ជាមនុស្សដែលតែងតែគាំទ្ររាល់គំនិតថ្មីៗដោយគ្មានលក្ខខណ្ឌខ្ញុំគោរពគាត់ណាស់ពេលនេះខ្ញុំកំពុងបន្តមរតកស៊ីកាដាខ្ញុំចង់បន្តក្តីស្រមៃរបស់គាត់ដូច្នេះខ្ញុំនឹងប្រើលុយទៅគាំទ្រលើអ្វីដែលខ្ញុំគិតថាសមនឹងតម្លៃ តាមពិតជីវិតមិនស្មុគស្មាញម្លឹងទីមេរៀនធំបំផុតគឺសិតតែរៀនសូត្រនៅថ្នាក់មត្តេយ្យវិធីដោះស្រាយដ៏ល្អបំផុតវាជាវិធីសាមញ្ញបំផុត ចុះបើខ្ញុំពិតជាបោះបង់ក្មេងស្រីល្ងងម្នាក់នេះវិញ បើសិនជានាងបោះបង់សិស្សខ្លួនដើម្បីតែផលប្រយោជន៍
នាងមិនមែនជាបងម៉ែនទេបណ្ដឹង EOC 20x25-23-16 ស្ដីពីការបញ្ចេញមតិមិនសមរម្យរបស់ SNK យើងបានអញ្ជើញជំនួយការចាងវាងកញ្ញាចាងជេយានមកឆ្លើយតបអរគុណណាស់តាមការស៊ើបអង្កេតបញ្ជាក់ថាសម្លេងដែលចាយលើអ៊ីនធឺណិតមានពិតប្រាកដបុគ្គលពាក់ព័ន្ធជាបុគ្គលិកយើងរួមទាំងអ្នកកាសែត2នាក់និងអ្នកគ្រប់គ្រងម្នាក់ពួកគេជជែកគ្នាក្នុងបន្ទប់សម្រាកក្នុងម៉ោងសម្រាកការងារមិនមានវត្តមានស្ត្រីឡើយខ្ញុំចង់បញ្ជាក់ថារឿងនេះមិនកាត់ឡើងម្ដងទៀតទេហើយសម្ដីពួកគេមិនតំណាងឲ្យ SNK ឬឆ្លុះបញ្ចាំងពីវិជ្ជាជីវៈពួកគេដែរចាស់បញ្ជាក់បានទេថាបុគ្គលពាក់ព័ន្ធជាអ្នកណាចាស់បានយើងបានចាត់វិធានការផ្ទៃក្នុងរួចហើយអ្នកយកការចាស់លីស៊ីងនិងចាងជីនយាសម្ដីពួកគេមិនសមរម្យតែគ្មានចេតនាអាក្រក់បានបញ្ជូនពួកគេទៅផ្នែកធនធានមនុស្សទទួលការបណ្ដុះបណ្ដាលស្ដីពីការប្រស្រ័យទាក់ទងដោយអហិង្សា NVC ច្រើនម៉ោងជាការពង្រឹងជំនាញទំនាក់ទំនងចាស់អ្នកគ្រប់គ្រងម្នាក់នោះយើងមិនអាចបន្តតាមដានករណីនោះទេហេតុអីពាក្យថាឡានមួយតឹងជាការប្រមាថយ៉ាងធ្ងន់ធ្ងរដល់ស្ត្រីវាគឺជាកំហុសដ៏ធំមួយពួកយើងយល់ស្របនឹងការវិតម្លៃនេះតែតាមដែលពួកយើងរកឃើញសម្លេងនោះកើតឡើងតាំងពី6ខែមុនហើយអ្នកដែលនិយាយជាអតីតជំនួយការចាងវាងយើងលៀងជីងយិនគាត់ស្លាប់ហើយដូច្នេះគ្មានអ្វីដែលយើងធ្វើបានទេទម្លាក់កំហុសទាំងអស់ទៅលើអ្នកស្លាប់មិនមែនវិធីឆ្លាតទេវាជាភាពកំសាកការថតនោះមានតែសម្លេងប៉ុណ្ណោះមិនមែនកម្រិត HD មិនអាចបញ្ជាក់នរណានិយាយនោះឡើយសុំទោសជួយមិនបានទេលោកទៅខ្លួនឯងចុះណែរឿងដៃអាណាមិនមែនខ្ញុំចេះតែនឹកឃើញនិយាយនោះទេណាគឺចចជាអ្នកប្រាប់ខ្ញុំថាប្តីរបស់ដៃអាណាមានស្រីចេះមួយចុះពីរជាហោហែខ្ញុំគ្រាន់តែនិយាយតាមទេនាងបានលឺហើយខ្ញុំមិនមែនចោទគេនោះទេតែអ្នកដែលគេចាប់បានគឺលោកមិនមែនគេទេសូមបងនិយាយទៅសាច់ការវិញទៅដូចជាខ្ញុំនិយាយអញ្ចឹងសម្លេងដែលថតបានមិនអាចបញ្ជាក់ថាជានរណានោះទេហេតុអីក៏មិនយកចំណុចនេះមកប្រើវាជាវិធីល្អបំផុតសម្រាប់ក្រុមហ៊ុនណែបើនាងធ្វើតាមវិធីរបស់ខ្ញុំនាងមានខ្ញុំមានក្រុមហ៊ុនដែលចាំជួយពីក្រោយតែបើសិនជានាងមិនធ្វើតាមមានន័យថានាងប្រឆាំងខ្ញុំប្រឆាំងនឹងក្រុមហ៊ុនហើយដល់ពេលនោះនាងដឹងលទ្ធផលហើយនាងរៀនខាងសារព័ត៌មានចំណេញរឿងមួយក៏ខាតនាងចេះគិតខ្លួនឯងហើយថាត្រូវធ្វើយ៉ាងម៉េចប្រសិនបើសុកចិនលះបង់គោលការណ៍ដើម្បីផលប្រយោជន៍នោះគឺខ្ញុំតាមពិតដៃអាណាជាអាយដលខ្ញុំគាត់ជាមនុស្សក្លាហាននិងពេញដោយសេចក្តីស៊ូទ្រាំក្រាញ់ននីចង់អ្នកណាគិតអីក៏គាត់មិនខ្ជិលខ្វល់ដែរគ្រប់យ៉ាងដែលគាត់និយាយទោះជាអាក្រក់ស្ដាប់បន្តិចមែនតែចេញពីបេះដូងពិនចុះខ្ញុំគ្រប់សម្ដីខ្ញុំនិយាយនៅ SNK សុទ្ធតែរៀបចំទុកមុនគ្មានម្ដងណាជាពាក្យពិតទេឯងធ្លាប់និយាយឲ្យថាគ្រប់គ្នាសុទ្ធតែមានហេតុផលរៀងខ្លួនសាកគិតរបៀបនេះវិញឯងមិនបានលះបង់គោលការណ៍ដើម្បីប្រយោជន៍តែជាការលះបង់រឿងតូចមួយដើម្បីគោលការណ៍ធំរាល់ថ្ងៃខ្ញុំវាពិតជាឈឺចាប់ណាស់ខ្ញុំដឹងថាពិបាកក្នុងការតស៊ូម្នាក់ឯងប៉ុន្តែកុំភ្លេចថាមូលហេតុអីដែលឯងសម្រេចចិត្តនៅ SNK បន្តគឺដើម្បីការពិនដើម្បីចោចមានតែតួនាទីឯងទេដែលអាចស៊ើបអង្កេតហេតុអីដែលគាត់ធ្លាក់ចូលលូខំប្រឹងបន្តទៀតពេលរកឃើញការពិតហើយការលះបង់ទាំងអស់នឹងសមតម្លៃបំផុតខំប្រឹងទាំងអស់គ្នាលៀងជីងយិនរងចាំបន្តិចទៀតសង្ឃឹមថានាងកាលពីមុនអាចបញ្ចុះបញ្ចុះនាងនៅពេលនេះ
ពីព្រោះខ្ញុំពីមុននិងខ្ញុំពេលនេះនៅតែខ្ញុំដដែលចិត្តខ្ញុំចំពោះនាងមិនដែលផ្លាស់ប្ដូរណែពេលបានលុយរឿងដល់បងត្រូវធ្វើណែខ្ញុំបានចំណាយកម្លាំងយ៉ាងច្រើនអាប់ដេតឧបករណ៍ពួកជើងជាមុនសាកមើលទៅឧបករណ៍ទាំងនេះគឺសុទ្ធតែមានកម្រិត Hollywood វាថ្លៃបន្តិចមែនប៉ុន្តែវាសមនឹងតម្លៃសម្រាប់ការប្រើប្រាស់ជួងវែងច្រើនដល់ម្លឹងហ៎មែនហើយរឿងដំបងគេគឺរើសបុគ្គលិកមិនអញ្ចឹងបានអ្នកណាប្រើរបស់អស់ហ្នឹងមិនអញ្ចឹងយើងរើ office ល្អទេមើលកន្លែងនេះចុះដឹកឃ្លាំងទូអីវ៉ាន់អញ្ចឹងច្រកចូលមិនតំណងសោះឲ្យចូលមនុស្សមកធ្វើការយ៉ាងម៉េចមិនត្រូវទេពួកយើងគួរតែថតវីដេអូផ្សព្វផ្សាយមួយដោយពួកភ្នាក់ងារធានារ៉ាប់រងស្លៀកពាក់សាសានអញ្ចឹងហើយក៏ឈរកាច់រៀងឆ្វេងឆ្វាច Open Platform មិនត្រឹមតែជាព័ត៌មានអនឡាញវាគឺជាស្មារតីនៃការស៊ើបអង្កេតគិតយ៉ាងម៉េចដែរអញ្ចឹងយើងថែមពាក្យស្លោកមួយ Open Platform មិនត្រូវការឲ្យហួនអ្នកដទៃចាំខ្ញុំកាន់កាមេរ៉ាឲ្យគួរឲ្យចង់សាច់ណាខ្ញុំប្រាប់ឯងចុះកុំបារម្ភច្រើនពេកអាឡូសិនបើកទូរទស្សន៍មើលទៅសូមស្វាគមន៍មកកាន់ព័ត៌មានមីខានជប់គ្នាយូរហើយឡើងជាងយើងត្រូវហើយវិនមួយសិនព័ត៌មានសំខាន់ថ្ងៃនេះព្រឹកនេះរកឃើញក្របបែកបន្ទាន់ផ្ទុះនេះជាព័ត៌មានថ្ងៃនេះមិនមែនផ្សាយឡើងវិញទេដល់ពេលធ្វើការហើយខ្សែទូរស័ព្ទរវល់ណាស់ទេមិនចូលទេតែរ៉ាមេធាវីស៊ីវKingston កំពុងប្រជុំខ្ញុំមកជួបជំនួសសង្ឃឹមថាមិនប្រកាន់គេបានគុណសម្បត្តិនាងទទួលថ្មបាក់ឲ្យនាងសុខចិត្តដែរមិនបាយរងជំនួសខ្ញុំទេខ្ញុំដឹងថានាងមិនខុសឆាប់បាត់ការចាក់ផ្សាយហើយចេញលិខិតសុំទោសភ្លាមឲ្យកោជហចេញទទួលកំហុសទី1វាមិនមែនជាការសម្រេចចិត្តមនុស្សម្នាក់ឆ្លងការប្រជុំរាប់សិបទើបបានការអនុញ្ញាតអ្នកស្រីហ្វាំងយល់ស្របទី2ពេលនេះ SNK ផ្ដោតលើការទទួលខុសត្រូវរួមមិនមែនអ្នកក្លាហានឯកជនដឹងថាហួសហេតុនាងនឹងបណ្ដាយឲ្យធ្វើខ្ញុំខកចិត្តណាស់មិននិយាយនឹងនាងទេនិយាយនឹងគេចុះបងស្មោះត្រង់នឹងអូនរហូតចុះអូនវិញលាហើយអ្នកនាងចាំជួយបកគលកូនសោឲ្យខ្ញុំវិញផងខ្ញុំជាមេធាវីតំណាងឲ្យ Open Platform ស៊ីវជន់លឹកតំណាងឲ្យកូនក្តីរបស់ខ្ញុំអ្នកនាងវិនវុយសិនពាក់ព័ន្ធនឹងក្រុមហ៊ុនរបស់អ្នកនាងប្រើប្រាស់រូបភាពដោយគ្មានការអនុញ្ញាតប៉ះពាល់ដល់សម្បែងខ្លួននិងមុខមាត់របស់ Open Platform ខ្ញុំសូមដាក់លិខិតតវ៉ាល្អនិយាយរឿងច្បាប់ហុងកុងមានច្បាប់ការពាររូបភាពតាំងពីពេលណាក្នុងនាមអ្នកនាងវិនវុយសិនជាបុគ្គលសាធារណៈទាំងកេរ្តិ៍ឈ្មោះទាំងរូបភាពនិងសម្លេងសុទ្ធតែសម្គាល់ពីអត្តចរិតលក្ខណៈផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ការប្រើប្រាស់ដោយគ្មានការអនុញ្ញាតជាការផ្សព្វផ្សាយដោយមិនត្រឹមត្រូវចាត់ទុកថាជាការធ្វើទីផ្សារបំភាន់ស្ដីពីច្បាប់ផ្សាយពាណិជ្ជកម្មនេះជាកុងត្រែដែល SNK បានធ្វើជាមួយវិនវុយសិនផ្នែក 9.2 ចែងថាភាគីកជាម្ចាស់កម្មសិទ្ធិរាល់មាតិកាកម្មវិធីនិងការងារថតសម្លេងរួមទាំងការកាត់តការបកប្រែនិងត្រឹមត្រូវតាមច្បាប់តែមិនបាននិយាយថាអាចប្រើផលិតផលដោយប្រើ AI ទេរក្សាច្បាប់កម្មសិទ្ធិហើយខ្ញុំថារឿងនេះគួរឲ្យតុលាការជាអ្នកដោះស្រាយAI ជាបច្ចេកវិទ្យាទើបតែមានដូច្នេះពួកយើងប្រយ័ត្នប្រយែងនឹងបានប្រឹក្សាផ្នែកច្បាប់ទាំងហុងកុងនិងសកលលោកមិនទាន់មានច្បាប់ស្ដីពីនេះទេដូច្នេះវាមិនបានខុសច្បាប់
SNK ជាអ្នកត្រួសត្រាយផ្លូវដឹកនាំពិភពលោកឈានទៅរកការស្វែងរកអ្វីដែលថ្មី មិនទាន់មានច្បាប់តែក៏មិនអាចធ្វើអីតាមចិត្ត SNK ក្នុងនាមជាក្រុមហ៊ុនដែលមានទំនួលខុសត្រូវគួរតែការពារបុគ្គលិកទាំងអតីតនិងបច្ចុប្បន្ន ខ្ញុំមានក្តីសង្ឃឹមថាលោកជាមេធាវីស៊ីវអាចបង្កើតឲ្យមានច្បាប់ថ្មីដល់ពេលនោះហុងកុងនឹងនាំមុខគេគ្រប់ស្ថាប័នព័ត៌មានការផ្សាយពាណិជ្ជកម្មនិងត្រួតពិនិត្យកិច្ចសន្យាខ្លួនឡើងវិញតែមកដល់ពេលនេះ SNK មានសិទ្ធិគ្រប់គ្រាន់ក្នុងការប្រើផលិតកម្មដែលបានបង្កើតដូចចែងក្នុងកងត្រា នាងធ្វើបែបនេះស្មើនឹងបំផ្លាញកេរ្តិ៍ឈ្មោះក្រុមហ៊ុន រឿងនេះមិនតាក់ទងនឹងលោកទេព័ត៌មានមាសយប់មិញបំបែកកំណត់ត្រាព័ត៌មានហុងកុងសាធារណជនមិនដូចជាមានបញ្ហាទេ សុំទោសសំដែងនាងនិយាយមិននេះស្ដាប់ទៅដូចជា SNK ខ្វះវិនវយសិនមិនបានទោះជានាងត្រូវបាត់មុខមាត់ក៏ដោយខ្ញុំមិនដឹងគួររំភើបឬអត់ទេអូខេទទួលស្គាល់ល្អហើយកុំបង្ហាញពេលខ្ញុំជួបគ្នានៅតុលាការ គ្មានអ្វីដែលថាជំនួសមិនបានទេ និយាយនឹងខ្ញុំឬក៏ គឺនាងខ្លួនឯងនឹងហើយ ផ្ញើទៅផ្នែកច្បាប់ ចាខ្ញុំដឹងហើយ ចំហាយចម្លែកអត់ប្រតិកម្មទេ មិនចាំបាច់មតិសាធារណៈនឹងចាត់ការលោកអ្នកស្រីហ្វាំងនិងមករលលោករង្គោះរង្គើយ៉ាងនេះមិនដឹងថាលោកបានទៅវគ្គបន្ទាប់ឬអត់ទេ ពេលនោះគុណសម្បត្តិនាងបានទៅនាងនឹងអរគុណខ្ញុំ Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to brighten up your eyes, 'cause the truth will never lie. That's why the way I make it clear in my mind. It's hardest you have got to try, 'cause the truth will never die. For always, all the way, all the time.